ទូកូវីដជាចង្កោមនៅមណ្ឌលស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀននៃខេត្តសៀមរាបបងប្អូនជាទីគោរពរាប់អានករណីផ្ទុះកូវីដជាប្រព័ន្ធនេះដែលបង្កឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងคล้ายคล้ายទៅជាស្ថានភាពមួយដ៏ធ្ងន់ធ្ងរសម្រាប់បងប្អូនប្រជាពលរដ្ឋជាពិសេសក្មួយក្មួយដែលកំពុងតែស្ថិតនៅកន្លែងស្ដារនីតិសម្បទាតែពួកគាត់សុទ្ធតែជាអ្នកដែលញៀនឆ្នាំក៏ដូចជាអ្នកដែលកំពុងរស់នៅកន្លែងនេះហើយការផ្ទុះជាចង្កោមនេះបែរបង្កឲ្យមានករណីព្រួយបារម្ភយ៉ាងខ្លាំងចំពោះពួកគាត់ថែមទៀតផងបើយោងទៅតាមរបាយការណ៍ដែលចេញផ្សាយដោយរដ្ឋបាលខេត្តសៀមរាបមុននេះបន្តិចបានបង្ហាញឲ្យឃើញអំពីករណីទី58ដល់128គឺជាករណីប្រភពចម្លងចេញពីមណ្ឌលស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀននៃខេត្តសៀមរាបសូមបានរំលឹកផងដែរថារដ្ឋបាលខេត្តសៀមរាបក៏សូមជូនដំណឹងដល់សាធារណជនឲ្យបានជ្រាបអំពីព្រឹត្តិការណ៍ករណីឆ្លងរីករាលដាលនៃជំងឺ Covid នៅក្នុងករណីព្រឹត្តិការណ៍សាគម20កុម្ភៈនេះគឺបានចេញមកគឺរដ្ឋបាលខេត្តបានរកឃើញអ្នកវិជ្ជមាន Covid ថ្មីចំនួន142នាក់និងជាសះស្បើយអំពីជំងឺ Covid ចំនួន25នាក់នៅក្នុងថ្ងៃទី10ខែកក្កដាឆ្នាំ2021ដោយមានរាយនាមតទៅនេះករណីទី1ដល់ទី31ជាករណីប្រភពចម្លងចេញពីផ្សារលើធំថ្មីករណីទី32ដល់ករណីទី37ជាករណីមានប្រភពចម្លងចេញពីសង្កាត់ស្រងែនិងករណីទី38ដល់41ជាករណីឆ្លងនៅក្នុងចេញពីផ្សារដំដែកហើយនៅក្នុងនោះក៏មានករណីទី42ជាករណីអ្នកដំណើរចេញមកពីខេត្តព្រះវិហារករណីទី43ដល់44គឺជាករណីឆ្លងពីអ្នកដំណើរមកពីរាជធានីភ្នំពេញករណីទី45ដល់ទី52ជាករណីឆ្លងបន្តពីអ្នកដំណើរមកពីរាជធានីភ្នំពេញដែលករណីឆ្លងជំងឺ Covid ជាចង្កោមនេះបង្កឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងពីព្រោះថាករណីឆ្លងនេះគឺសុទ្ធសឹងតែជាករណីឆ្លងនៅក្នុងព្រឹត្តិការណ៍សាគមបាទជាច្រើនដូច្នេះបងប្អូនប្រជាប្រិយមិត្តមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់គោរពឲ្យបានខ្ជាប់ខ្ជួននៅវិធានការសុខាភិបាល3ការពារជាចម្បងនិងវិធានការផ្សេងផ្សេងទៀតដើម្បីជួយទៅដល់នៃការលុបបំបាត់នៃជំងឺ Covid នេះផងដែរហើយករណីលុបបំបាត់បានតតែចេញពីបងប្អូនប្រជាពលរដ្ឋម្នាក់ម្នាក់ទើបយើងអាចឈានទៅដល់នៃការលុបបំបាត់ដោយភាពជោគជ័យនិងអាចទទួលយកបានអញ្ចឹងនេះជារឿងដ៏សំខាន់បំផុតសម្រាប់បងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវតែយកចិត្តទុកដាក់ចេញពីយើងម្នាក់ម្នាក់ចេញពីបងប្អូនទាំងអស់គ្នាក៏ដូចជាចេញពីប្រជាប្រិយមិត្តទាំងអស់ផងដែរនេះគឺជារឿងដ៏សំខាន់បំផុតដើម្បីឈានទៅដល់នៃការកាត់ផ្ដាច់ប្រភពចម្លងនេះថែមទៀតផងដូច្នោះបងប្អូនប្រជាពលរដ្ឋត្រូវតែប្រយ័ត្នគោរពឲ្យបានខ្ជាប់ខ្ជួន3ការពារនិងគោរពឲ្យបានខ្ជាប់ខ្ជួននៅវិធានការសុខាភិបាលនានាផងដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like